ការតែងតាំងលោកស្រីកឹមមនោវិជ្ជាជាប្រេសិតពិសេសរបស់នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងការចាប់ផ្ដើមបំពេញការងាររបស់លោកស្រីជាមួយតំណាងសហភាពអឺរ៉ុបបានបង្កើតការរំពឹងទុកថ្មីអំពីលទ្ធភាពពង្រឹងទំនាក់ទំនងរវាងកម្ពុជានិងសហភាពអឺរ៉ុបលោកស្រីកឹមមនោវិជ្ជាជាកូនស្រីច្បងរបស់លោកកឹមសុខាបានចាប់ផ្ដើមការងាររបស់ខ្លួនដោយជួបជាមួយឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំកម្ពុជាភាគីទាំងពីរបានពិភាក្សាអំពីចំនួនកម្ពុជាថៃនិងសក្តានុពលរបស់កម្ពុជានៅក្នុងការតាក់ទាញការវិនិយោគពីអឺរ៉ុបជំនួបនេះត្រូវបានបង្ហាញជាសាធារណៈតាមបណ្ដាញសង្គមហើយត្រូវបានមើលឃើញថាវាជាសញ្ញានៃការចាប់ផ្ដើមតួនាទីថ្មីរបស់លោកស្រីក្នុងការធ្វើជាស្ពានភ្ជាប់រដ្ឋាភិបាលកម្ពុជាជាមួយនឹងដៃគូអន្តរជាតិអ្នកវិភាគនយោបាយនៃរាជបណ្ឌិតសភាកម្ពុជាលោកបណ្ឌិតសឿនសំបានស្វាគមន៍ការតែងតាំងនេះនិងចាត់ទុកថាជាឱកាសមួយសម្រាប់លោកស្រីកឹមមនោវិជ្ជាក្នុងការពន្យល់ដល់ភាគីអឺរ៉ុបអំពីស្ថានភាពនយោបាយនិងគោលនយោបាយរបស់កម្ពុជាលោកជឿថាលោកស្រីកឹមមនោវិជ្ជាអាចពន្យល់អំពីមូលហេតុដែលលោកស្រីសម្រេចទទួលតួនាទីជាប្រេសិតពិសេសនិងអំពីការវិវត្តនៃស្ថានភាពនយោបាយនៅកម្ពុជាប៉ុន្តែលោកបានព្រមានថាការរំពឹងថាជំនួបតែមួយអាចនាំឲ្យសហភាពអឺរ៉ុបស្ដារអត្ថប្រយោជន៍ពាណិជ្ជកម្ម EBA 20% ឡើងវិញគឺជាការរំពឹងទុកលឿនពេកកញ្ញាមិនមែនជាអ្នកដែលមានអធិបុលអីខ្លាំងទេសម្រាប់សហភាពអឺរ៉ុបហើយជាធម្មតាការដកឬក៏ការផ្ដល់ EBA នេះគឺទាមទារឲ្យមានការចរចាហើយនឹងវាតម្លៃច្រើនណាស់អំពីសហភាពអឺរ៉ុបជាពិសេសពីសហភាពអឺរ៉ុបក៏ដូចជាពីអ្នកជំនាញខាងវិទ្យាល័យរបស់សហភាពអឺរ៉ុបសហភាពអឺរ៉ុបបានដកការអនុគ្រោះពន្ធ EBA មួយផ្នែកពីកម្ពុជានៅក្នុងឆ្នាំ2020បន្ទាប់ពីមានការព្រួយបារម្ភជុំវិញស្ថានភាពសិទ្ធិមនុស្សប្រជាធិបតេយ្យនិងនយោបាយនៅកម្ពុជាការដកនេះមានន័យថាទំនិញកម្ពុជាមួយចំនួនដែលនាំទៅសហភាពអឺរ៉ុបត្រូវប្រឈមនឹងពន្ធនាំចូលដែលបង្កើតថ្លៃដើមសម្រាប់អ្នកនាំចេញនិងប៉ះពាល់ដល់វិស័យដែលពឹងផ្អែកខ្លាំងលើទីផ្សារអឺរ៉ុបទោះបីជាយ៉ាងណាសហភាពអឺរ៉ុបបានបើកលទ្ធភាពឲ្យកម្ពុជាអាចទទួលបាននូវអត្ថប្រយោជន៍ដែលត្រូវបានដកចេញមកវិញប្រសិនបើមានការកែលម្អតាមលក្ខខណ្ឌដែលសហភាពអឺរ៉ុបបានកំណត់ចំណុចនេះធ្វើឲ្យបញ្ហា EBA ខុសពីការចរចាពាណិជ្ជកម្មធម្មតាវាមិនមែនគ្រាន់តែជាបញ្ហាថាតើកម្ពុជាអាចបញ្ចុះបញ្ចូលមន្ត្រីអឺរ៉ុបបានកម្រិតណានោះទេប៉ុន្តែពាក់ព័ន្ធនឹងការវិតម្លៃលើការអនុវត្តលក្ខខណ្ឌនយោបាយនិងសិទ្ធិមនុស្សផងដែរគណៈលោកបណ្ឌិតសឿនសំមើលឃើញការតែងតាំងលោកស្រីកឹមមនោវិជ្ជានិងជំនួបជាមួយនឹងតំណាងសហភាពអឺរ៉ុបថាជាឱកាសវិជ្ជមានមួយអ្នកតាមដានភូមិសាស្ត្រនយោបាយកម្ពុជាលោកសេងវណ្ណលីមានការវិតម្លៃខុសគ្នាលោកសេងវណ្ណលីចាប់ទុកថាការបង្កើតយន្តការតំណាងពិសេសនិងជំនួបជាមួយនឹងមន្ត្រីការទូតអន្តរជាតិអាចត្រូវបានមើលឃើញថាជាកិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការបង្ហាញទៅកាន់សហគមន៍អន្តរជាតិថាកម្ពុជាកំពុងតែស្វែងរកដំណោះស្រាយតាមរយៈការទូតប៉ុន្តែលោកសេងវណ្ណលីមានការសង្ស័យថាការទូតតែមួយមុខមិនអាចគ្រប់គ្រាន់សម្រាប់ការស្ដារអត្ថប្រយោជន៍ EBA ឡើងវិញប្រសិនបើមិនមានការផ្លាស់ប្ដូរជាក់ស្ដែងលើបញ្ហាដែលសហភាពអឺរ៉ុបធ្លាប់លើកឡើងតាមការវិតម្លៃរបស់លោកការជួបពិភាក្សានិងបង្ហាញឆន្ទៈតាមការទូតមិនអាចជំនួសការកែតម្រង់ជាក់ស្ដែងនៅក្នុងប្រទេសបានទេសំណួរសំខាន់របស់កម្ពុជាគឺមិនមែនថាតើលោកស្រីកឹមមនោវិជ្ជាអាចបញ្ចុះបញ្ចូលមន្ត្រីអឺរ៉ុបបានល្អប៉ុណ្ណានោះទេប៉ុន្តែថាតើរដ្ឋាភិបាលកម្ពុជាអាចបង្ហាញការផ្លាស់ប្ដូរដែលអាចវាស់វែងបានដែរឬទេសម្រាប់សហគមន៍អឺរ៉ុបការសម្រេចចិត្តលើ EBA ត្រូវបានភ្ជាប់ជាមួយនឹងស្តង់ដារដែលពាក់ព័ន្ធទៅនឹងសិទ្ធិមនុស្សប្រជាធិបតេយ្យនិងលំហសម្រាប់សង្គមស៊ីវិលនិងនយោបាយហេតុនេះប្រសិនបើកម្ពុជាចង់បង្កើតឱកាសនៅក្នុងការទទួលអត្ថប្រយោជន៍ពាណិជ្ជកម្មមួយផ្នែកដែលបានដកចេញមកវិញការបង្កើតទំនាក់ទំនងការទូតថ្មីអាចជាជំហានមួយប៉ុន្តែមិនមែនជាចំណុចបញ្ចប់នៃដំណើរការនោះទេលោកបណ្ឌិតសឿនសំបានអំពាវនាវឲ្យលោកស្រីកឹមមនោវិជ្ជាបន្តធ្វើការយ៉ាងសកម្មជាមួយរដ្ឋាភិបាលនិងដៃគូអន្តរជាតិដើម្បីជួយលើកកម្ពស់ការអភិវឌ្ឍស្ថិរភាពនិងកេរ្តិ៍ឈ្មោះរបស់កម្ពុជាសម្រាប់លោកសេងវណ្ណលីវិញការស្ដារ EBA មិនអាចពឹងផ្អែកទៅលើរូបភាពការទូតឬជំនួបផ្លូវការតែមួយចំនួនបានឡើយវានឹងអាស្រ័យលើថាតើមានការកែប្រែជាក់ស្ដែងនៅក្នុងប្រទេសកម្រិតណាលោកនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានលើកឡើងនៅក្នុងកម្មវិធីសំណេះសំណាលជាមួយអាចារ្យនិងអាចារ្យនីទូទាំងប្រទេសលើកទី11កាលពីថ្ងៃទី19ខែកក្កដាថាលោកស្រីកឹមមនោវិជ្ជាដែលត្រូវបានតែងតាំងជាប្រេសិតពិសេសរបស់លោកនឹងជំនួយរដ្ឋាភិបាលលើការងារតាក់ទងនឹងបញ្ហាព្រំដែននិងការតាក់ទាញការវិនិយោគដោយសារលោកស្រីមានទំនាក់ទំនងជាមួយនឹងដៃគូអន្តរជាតិជាច្រើនដូច្នេះការតែងតាំងលោកស្រីកឹមមនោវិជ្ជាអាចជាការបើកគេហទំព័រថ្មីមួយ